បេតាក្រូ204ចំណៃសម្រាប់នេះអស់មកបេទៀតហើយអស់បេនេះទៅទៅនេះរូបមន្តផ្សំផ្សំវាមានប្រូតេអ៊ីនមានជាតិសរសៃមានជាតិខ្លាញ់មានចំណាយនិងកាល់ស្យូមស៊ីទៅល្អមានកូនមានសាច់អីហ្នឹងថ្លៃដែរមកបេ20រៀលស៊ីបានមួយខែមកបេ20ដុល្លារហើយវាច្រើនលក់នៅតាមនៅតែជោយវ៉ាដែរហ្នឹងហើយខាងតុលដែនថៃបើនេះពួកវាច្រើនវាផលិតផលបាថៃតែគេអាចសូវលក់វាច្រើនមានចំណូលបកវៀតណាមនេះបាថៃស៊ីកញ្ញាមេពងស៊ីទីផលិតពងតាន់ពេលនៅចំណៃហ្នឹងខ្ញុំលាយជាមួយនឹងស្រូវស៊ីល្អមែនហ្នឹងខ្ញុំប្រើយូរហើយនោះខ្ញុំប្រើវាឲ្យមានឲ្យទីឲ្យកងានស៊ីមកកងានបានស៊ីវាអត់ដែលអាក់ពងឲ្យវាពងតាន់ពេលហ្មងនេះពីងានត្រង់ខ្ញុំស៊ីអានឹងម៉ាក់ឡឹងនៅជោយវ៉ា